នៅក្នុងប្រមាណសប្តាហ៍នេះខ្ញុំនឹងចែករំលែកមេរៀនដែលស្ដីអំពីការតយុទ្ធខាងឯវិញ្ញាណហេតុផលដែលខ្ញុំត្រូវចំណាយពេល 2-3 សប្តាហ៍ដើម្បីនិយាយពីរឿងនេះពីព្រោះប្រធានបទនេះវាច្រើនអត់អាចនិយាយមកកន្លះម៉ោងអស់ហើយបើសិនជាពិតជាកន្លះម៉ោងអស់បានតែសំសង្ខេបទេបាទនៅក្នុង2 Corinthians ចំពុកទី5ខទី17បានចែងយ៉ាងដូចនេះប្រសិនបើអ្នកណាម្នាក់នៅរួមជាមួយព្រះគ្រីស្ទអ្នកនោះបានកើតជាថ្មីអ្វីៗពីអតីតកាលកន្លងផុតទៅហើយអ្វីៗទាំងអស់ប្រែមកជាថ្មីវិញនៅក្នុងព្រះវិមានចែងអ្នកណាដែលរួមនៅក្នុងអង្គព្រះគ្រីស្ទអ្នកណាដែលបានយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះអ្នកនោះកើតជាថ្មីពាក្យថាកើតជាថ្មីយើងអាចនិយាយម្យ៉ាងទៀតថាមានកំណើតថ្មីអាមែនខ្ញុំអរគុណព្រះអង្គដែលខ្ញុំមានកំណើតកុំអីអត់កំណើតទេយើងមានកំណើតនៅក្នុងព្រះអង្គយើងមានកំណើតថ្មីប៉ុន្តែពេលខ្លះយើងពិបាកយល់បន្តិចត្រង់ថាពេលដែលយើងនិយាយថាកំណើតថ្មីរូបកាយរបស់យើងវានៅដដែលពណ៌សម្បុររបស់យើងនៅដដែលមុខដែលធ្លាប់តែកើតមុននៅកើតមុនណាស់ដែរហាក់ដូចជាអត់មានអីថ្មីខណៈពេលដែលព្រះមានប្រាប់បន្ទូលថាអ្នកបានកើតជាថ្មីនៅពេលដែលយើងកើតជាថ្មីខាងឯវិញ្ញាណរបស់យើងព្រះអង្គក៏គាត់ប្រហារតីឲ្យយើងរស់នៅរបៀបដែលថ្មីពីព្រោះនៅពេលដែលយើងកើតសារជាថ្មីមានអ្វីដែលថ្មីមកពីព្រះអង្គដែលព្រះអង្គគាត់ប្រហារតីឲ្យរួមបញ្ចូលគ្នានៅក្នុងជីវិតដែលសមជាមនុស្សដែលកើតជាថ្មីមានអ្វីមួយយ៉ាងដែលថ្មីនៅក្នុងជីវិតរបស់យើងដែលយើងប្រហែលជាអត់ទាន់ដែលបានធ្លាប់ដឹងធ្លាប់ឃើញនៅអ្វីដែលព្រះអង្គចង់ធ្វើនៅក្នុងជីវិតរបស់យើងដែលមកជាមួយជីវិតថ្មីខាងឯវិញ្ញាណប៉ុន្តែនៅក្នុងកំណើតថ្មីរបស់យើងក៏មានន័យថាយើងរស់នៅក្នុងដែនដីថ្មីទោះបីជាខណៈពេលដែលយើងអត់ដូរប្រទេសអត់ដូរស្រុកភូមិទោះបីជាយើងអត់ដូរផែនដីទៅរស់នៅប្រច័នយើងមើលទៅហាក់ដូចជាជីវិតខ្ញុំនៅតដដែលទីតាំងខ្ញុំរស់នៅតដដែលមុខរបរខ្ញុំនៅតដដែលប៉ុន្តែព្រះគម្ពីរបានចែងថានៅក្នុងភពខាងឯវិញ្ញាណសូមប្រាប់គ្នាទៅវិញទៅមកថាមានភពខាងឯវិញ្ញាណមានភពខាងឯវិញ្ញាណដែលយើងរស់នៅក្នុងមជ្ឈដ្ឋានថ្មីរស់នៅគបប្រហារតីព្រះអង្គតាមលក្ខណៈថ្មីមានកិច្ចការមួយចំនួនដែលយើងអត់ដែរបានដឹងព្រះអង្គគបប្រហារតីបង្រៀនយើងឲ្យយល់នៅក្នុងយ៉ូហានជំពូកទី8ខទី36បានចែងថាប្រសិនបើព្រះបុត្រារំដោះអ្នករាល់គ្នាអ្នករាល់គ្នាពិតជាមានសេរីភាពនៅក្នុងជីវិតថ្មីនេះជាជីវិតមួយដែលរស់នៅប្រកបទៅដោយសេរីភាពនៅក្នុងជីវិតថ្មីនេះព្រះមានព្រះបន្ទូលថាបើព្រះបុត្រារំដោះយើងយើងពិតជាមានសេរីភាពជាសេរីភាពដ៏ពិតប្រាកដអាមែនមានអ្វីមួយយ៉ាងដែលព្រះអង្គចង់រំដោះជីវិតរបស់យើងនៅពេលដែលយើងរស់នៅក្នុងជីវិតថ្មីលោកអ្នកបងប្អូនអរគ្នាខ្ញុំជឿថាការរំដោះព្រះអង្គនៅតែគាត់ប្រហារតីរំដោះជីវិតរបស់យើងខណៈពេលដែលយើងរស់នៅក្នុងជីវិតរបស់យើងនៅលើផែនដីខ្ញុំជឿថានៅពេលដែលមនុស្សម្នាក់បានទទួលជឿលើព្រះអង្គព្រះគម្ពីរបានចែងថានៅពេលដែលចិត្តគេជឿមាត់គេប្រកាសយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះគេបានទទួលការសង្គ្រោះមានន័យថាបើសិនជាគេយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះហើយដាច់ខ្យល់ភ្លាមពីលើផែនដី
ជីវិតរបស់គេទៅនគរឋានសួគ៌ចន់អ្នកដែលទទួលជឿលើព្រះអង្គហើយអត់ទាន់ទៅនគរឋានសួគ៌ឡើយហើយគុំខ្ញុំ recommend ថាគុំប្រញាប់សូមប្រាប់គ្នាទៅវិញទៅមកថាគុំប្រញាប់ទៅណានៅបានគ្នាជាកនយើងណាបាទនៅបានគ្នាគុំប្រញាប់ពីណាប្រញាប់ទៅណាអីណាពេលដែលយើងរស់នៅលើផែនដីក៏ដោយព្រះអង្គបន្តគាត់ប្រហារតីរំដោះយើងឲ្យមានសេរីភាពពីផ្នែកផ្សេងផ្សេងទៀតនៃជីវិតរបស់យើងព្រះអង្គគាត់ប្រហារតីបំភ្លឺព្រះអង្គគាត់ប្រហារតីយកនៅសេរីភាពដល់ពិតប្រកបនៅក្នុងផ្នែកមួយចំនួននៅក្នុងជីវិតរបស់យើងដើម្បីបកលដល់យើងហើយព្រះអង្គគាត់ប្រហារតីឲ្យយើងតយុទ្ធឲ្យយើងច្បាំងយកសេរីភាពដែលព្រះអង្គបានប្រទានឲ្យយើងឃើញនៅក្នុងរូបភាពរបស់ជនជាតិអ៊ីស្រាអែលនៅពេលដែលប្រជារាស្ត្ររបស់ព្រះជាម្ចាស់ព្រះអង្គបាននាំគេទៅកាន់ដែនដីមួយដែលព្រះអង្គសន្យាថានឹងឲ្យគេហើយនៅពេលដែលព្រះអង្គថាព្រះអង្គឲ្យគេហើយមិនមែនមានន័យថាគេដើរចូលទៅដោយសុខស្រួលទេគេត្រូវច្បាំងតដើម្បីយកអ្វីដែលព្រះអង្គគាត់ប្រហារតីប្រទានឲ្យគេម្នាក់គេត្រូវរស់នៅដោយច្បាំងយកទឹកដីដែលព្រះជាម្ចាស់បានប្រគល់ឲ្យពីព្រោះខ្មាំងសត្រូវដែលរស់នៅក្នុងទឹកដីនោះមិនចង់ឲ្យគេបានទឹកដីនោះជាគេមរតកមានជនជាតិមួយចំនួនដែលព្រះជាម្ចាស់មានព្រះបន្ទូលទៅកាន់ជនជាតិអ៊ីស្រាអែលថាជនជាតិនេះនឹងកំទេចអ្នករាល់គ្នាបើអ្នករាល់គ្នាអត់យកឈ្នះអត់តយុទ្ធដើម្បីយកទឹកដីមួយនេះឬក៏ជនជាតិអ៊ីស្រាអែលចូលទៅក្នុងដែនដីមួយចំនួនហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គឲ្យទឹកដីទាំងអស់ដល់អ្នករាល់គ្នាតែគេយកខ្លះនៅពេលដែលគេយកខ្លះគេបានខ្លះនៅពេលដែលគេយកទាំងអស់គេបានទាំងអស់ស្របតាមព្រះបន្ទូលសន្យាដែលព្រះអង្គបានប្រទានទៅដល់ពួកគេខ្ញុំជឿជាក់ថានេះគឺជារូបភាពដែលព្រះអង្គគាត់ប្រហារតីឲ្យយើងទាំងអស់គ្នារស់នៅក្នុងសម័យនេះដឹងថាយើងអាចទួលអាចមានសិទ្ធទទួលសេរីភាពពេញលេញនៅក្នុងជីវិតថ្មីដែលព្រះជាម្ចាស់បានប្រទានឲ្យក៏ប៉ុន្តែយើងត្រូវច្បាំងយើងត្រូវយកឈ្នះដើម្បីឲ្យយើងអាចទទួលសេរីភាពពេញលេញនោះបើពុំដូច្នោះទេមានអីកើតឡើងយើងទទួលការសង្គ្រោះប៉ុន្តែផ្នែកខ្លះនៃជីវិតរបស់យើងនឹងរស់នៅដោយវេទនាដោយសារមានខ្មាំងសត្រូវរស់នៅតំបន់នោះជនជាតិអ៊ីស្រាអែលមានប្រជាជនមួយចំនួនដែលបងប្រាប់ទៅកាន់ពួកគេថាជនជាតិនេះនឹងបំផ្លាញអ្នករាល់គ្នាអ្នករាល់គ្នាត្រូវតែតយុទ្ធយកទឹកដីនេះឲ្យអស់សិនជួនកាលគេអត់គេទុកយើងឃើញនៅក្នុងប្រមាណ100ឆ្នាំក្រោយមកជនជាតិអ៊ីស្រាអែលខ្លាយទៅជាទាសករបស់ជនជាតិនឹងហើយយើងឃើញជនជាតិអ៊ីស្រាអែលរស់នៅក្នុងទុក្ខវេទនាគេរស់នៅក្នុងទុកលំបាកមួយជីវិតរបស់ពួកគេស្ថានភាពខ្លះមិនមែនធម្មជីវិតទេឡើងទៅដល់ចំនួនកូនចៅរបស់គេតទៀតជួនកាលយើងឆ្ងល់ទេថាកែងព្រះអង្គណែនាំគេមកហ៎មិនបានព្រះអង្គនាំគេមកឲ្យទម្លាក់គេនៅក្នុងទុកលំបាកយ៉ាងដូចនេះព្រះអង្គពិតជាបាននាំគេមកមែនប៉ុន្តែទំគ្នាព្រះអង្គក៏បានប្រាប់គេឲ្យធ្វើកិច្ចការមួយចំនួនតែគេមិនព្រមធ្វើជីវិតរបស់យើងក៏ដូចគ្នាដែរមានកិច្ចការមួយចំនួនដែលព្រះអង្គប្រាប់យើងឲ្យធ្វើតែយើងមិនធ្វើបើយើងអត់ធ្វើយើងនឹងត្រូវរងការសង្កត់សង្កិនដោយលទ្ធផលនៃខ្មាំងសត្រូវឬក៏អំពើបាបដែលកើតចេញពីខ្លួនឯងយើងផ្ទាល់ឬផ្នែកដែលព្រះអង្គថាឲ្យយកឈ្នះក្នុងជីវិតរបស់យើងយើងនឹងរងទារុណកម្មដោយសារចិត្តគំនិតរបស់ខ្លួនឯងយើងផ្ទាល់ដែលព្រះអង្គមានព្រះបន្ទូលថាត្រូវជម្រះបញ្ជីកន្លែងហ្នឹងហើយជម្រះឲ្យអស់តែពេលខ្លះយើងទុកខ្ញុំជឿជាក់ថានេះគឺជារូបភាពដែលព្រះអង្គគាត់ប្រហារតីឲ្យយើងទាំងអស់គ្នាដឹងដើម្បីឲ្យយើងអាចរស់នៅក្នុងជីវិតមួយពេញលែងស្របតាមបំណងប្រហារតីរបស់ព្រះអង្គផ្ទាល់ដូច្នេះនៅក្នុងសភៅ2 Corinthians ជំពូកទី10
ខទី3ដល់ខទី5បានចែងយ៉ាងដូចនេះទោះបីយើងមាននិស័យជាមនុស្សក៏ដោយក៏យើងមិនតយុទ្ធតាមរបៀបមនុស្សលោកីដែរត្បិតសាស្ត្រាវុធដែលយើងប្រើមិនមែនជាសាស្ត្រាវុធខាងលោកីទេគឺជាអាវុធដ៏មានឫទ្ធានុភាពមកពីព្រះជាម្ចាស់ដែលអាចរំលំកំពែងបន្ទាយនានាយើងរំលំការរិះគិតនិងគំនិតឆ្មើងកន្ទ្រឹងទាំងប៉ុន្មានដែលរារាំងមិនឲ្យស្គាល់ព្រះជាម្ចាស់យើងគៀប្រមូលចិត្តគំនិតឲ្យមកស្ដាប់បង្គាប់ព្រះគ្រីស្ទវិញខ້ອទី3បានប្រាប់ថាទោះបីជាយើងរស់នៅក្នុងលោកីនេះក៏ដោយលោកអ្នកបងប្អូនប្រមាណអ្នករស់នៅក្នុងលោកីនេះបាទខ្ញុំក៏រស់នៅក្នុងលោកីនេះដូចលោកអ្នកបងប្អូនដែរខ្ញុំក៏រស់នៅក្នុងសង្គមមួយដូចលោកអ្នកបងប្អូនទាំងអស់គ្នាដែរលោកអ្នកបងប្អូនហើយនៅខ្ញុំរស់នៅក្នុងសង្គមទាំងនៅលើផែនដីទាំងសង្គមអនឡាញសប្ដងថ្ងៃនេះមែនឬក៏អត់មកដល់យុគសម័យនេះមានទាំងបណ្ដាញគេហៅថាសង្គមដែលមនុស្សចំណាយពេលជាមួយហើយនឹងបណ្ដាញសង្គមដែលមនុស្សមិនចំណាយពេលជាមួយយើងចំណាយពេលជាមួយនឹងសង្គមអនឡាញពេលខ្លះយើងអាចចំណាយពេលសង្គមអនឡាញខ្លាំងជាងសង្គមរបស់យើងពិតប្រាកដនៅពេលខ្ញុំនិយាយសង្គមរបស់យើងពិតប្រាកដខ្ញុំសំដៅយើងជួបជុំគ្នាដោយផ្ទាល់ចំណាយពេលជាមួយគ្នាផ្ទាល់នេះយើងហៅថាសង្គមរបស់យើងបើសង្គមអនឡាញយើងចូលទៅយើង scroll មើលយើងឃើញព័ត៌មានយើងឃើញស្អីផ្សេងផ្សេងនៅក្នុងសង្គមនីមួយនីមួយមិនថាសង្គមផ្ទាល់ឬក៏សង្គមអនឡាញសង្គមទាំងអស់នោះបង្រៀនលោកអ្នកបងប្អូនពីរបៀបរស់នៅមួយចំនួនរបៀបរស់នៅខ្លះដែលគេនឹងបង្រៀនលោកអ្នកបងប្អូនជាគំនិតយោបល់ល្អរបៀបខ្លះទៀតដែលគេនិយាយចោលនៅលើអនឡាញសោះហើយជាគំនិតយោបល់ដែលមិនល្អដែលមិនគាត់ប្រហារតីព្រះអង្គមានគំនិតយោបល់ការរិះគិតមួយចំនួនការវិភាគមួយចំនួនដែលគេវិភាគដែលគេនិយាយជាចិត្តគំនិតដែលផ្ទុយពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលក្នុងព្រះគម្ពីរចែងថាយើងត្រូវកែនយើងត្រូវគៀប្រមូលចិត្តគំនិតទាំងអស់នោះហើយរំលំចិត្តគំនិតទាំងអស់នោះឲ្យដួលពីក្នុងជីវិតរបស់យើងឲ្យមកស្ដាប់បង្គាប់ព្រះគ្រីស្ទដូច្នេះលោកអ្នកបងប្អូនហើយនិងខ្ញុំយើងរស់នៅក្នុងសង្គមដែលមានសេចក្តីបរិញ្ញាជួនកាលយើងអត់ហៅគេថាជាសេចក្តីបរិញ្ញាទេប៉ុន្តែយើងរៀនពីគេគេក៏មិនបានតាំងខ្លួនថាជាគ្រូបង្រៀនរបស់លោកអ្នកបងប្អូនហើយនិងខ្ញុំដែរបញ្ហាយើងអ្នក scroll យក scroll មើលហើយហើយយើងយកដំបូងមានពីគេយកពាក្យពេចពីគេនៅពេលគេនិយាយអីយើងថាឃើញសង្គមគេធ្វើអញ្ចេះដូចគ្នាហ្នឹងអាហ្នឹងអត់អីទេប៉ុន្តែបើព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រាប់ថាអីអាហ្នឹងអីសុំនិយាយគ្នាទៅវិញមកបើព្រះបន្ទូលព្រះអង្គចែងថាអីអាហ្នឹងអីហើយខ្ញុំមិនខ្វល់ថាសង្គមផ្ទាល់របស់យើងនិយាយថាម៉េចខ្ញុំក៏មិនខ្វល់ពីសង្គមអនឡាញគេនិយាយថាយ៉ាងម៉េចដែរប៉ុន្តែព្រះអង្គមានទូនីតិព្រះអង្គប្រាប់យើងឲ្យយើងមានទូនីតិរំលំបន្ទាយមួយចំនួននៅក្នុងការរិះគិតរបស់យើងហើយចិត្តគំនិតឆ្មើងកន្ទ្រឹងមួយចំនួនលោកអ្នកបងប្អូនមួយចំនួនប្រហែលអាចគិតថាអូលោកគ្រូចិត្តគំនិតឆ្មើងកន្ទ្រឹងមិនស្ដាប់ព្រះគ្រីស្ទហ្នឹងនឹងសម្រាប់តែអ្នកអត់ជឿទេខ្ញុំជឿលើព្រះអង្គហើយហើយខ្ញុំអត់មានចិត្តគំនិតហ្នឹងទៀតទេអត់ទេដល់រាបណាលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅមានជីវិតរស់នៅសូម្បីតែខ្ញុំផ្ទាល់មានចិត្តគំនិតមួយចំនួនដែលខ្ញុំទទួលស្គាល់ថាជាចិត្តគំនិតនឹងការរិះគិតខុសឆ្គងដែលឆ្មើងកន្ទ្រឹងខុសពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ខណៈពេលដែលព្រះអង្គមានព្រះបន្ទូលប្រាប់ខ្ញុំថានៅក្នុងផ្នែកនេះខ្ញុំត្រូវរស់ដោយជំនឿនៅក្នុងជីវិតរបស់ខ្ញុំតែការវិភាគការរិះគិតការឲ្យតម្លៃការមើលឃើញការប្រមាថមើលឃើញរបស់ខ្ញុំមើលទៅដូចប្របាក់ទុកចិត្តព្រះអង្គនៅកន្លែងហ្នឹងនៅពេលដែលខ្ញុំចាប់ផ្ដើមមានគំនិតបែបនេះខ្ញុំត្រូវប្រមូលគំនិតនេះឲ្យស្ដាប់បង្គាប់ព្រះគ្រីស្ទ
ខ្ញុំត្រូវនិយាយទៅកាន់គំនិតនេះថាអត់ទេព្រះបន្ទូលព្រះអង្គបានចែងថាឲ្យខ្ញុំទុកចិត្តព្រះអង្គនៅក្នុងគ្រប់ជំហានទាំងអស់ក្នុងព្រះគម្ពីរបានចែងថាព្រះអង្គគឺជាអ្នកគង្វាលរបស់ខ្ញុំព្រះអង្គនឹងបង្ហាញផ្លូវខ្ញុំខ្ញុំជ្រើសរើសទុកចិត្តព្រះអង្គសូម្បីតែខ្ញុំត្រូវប្រយ័ត្នពីចិត្តគំនិតរបស់ខ្ញុំជារៀងរាល់ថ្ងៃដូច្នេះនេះគឺជាកិច្ចការមួយដែលយើងត្រូវប្រយ័ត្ននៅក្នុងនាមយើងជាគ្រិស្តបរិស័ទដើម្បីឲ្យយើងអាចទទួលសេរីភាពដ៏ពិតប្រាកដនៅក្នុង1យូហានចំពុក3ខ8អ្នកណាប្រព្រឹត្តអំពើបាបអ្នកនោះកើតចេញពីមារត្បិតមារបានប្រព្រឹត្តអំពើបាបតាំងពីដើមរៀងមកព្រះបត្រារបស់ព្រះជាម្ចាស់បានយាងមកដើម្បីរំលាយកិច្ចការរបស់មារយើងឃើញមានកន្លែងនេះមានការតយុទ្ធខាងឯវិញ្ញាណប្រសិនបើលោកអ្នកបងប្អូនកត់ត្រាទុកមេរៀនរបស់ខ្ញុំនៅថ្ងៃនេះមិនថាតាមសភៅឬតាមទូរស័ព្ទកត់ត្រាទុកចំណុចទី1ពិតជាមានការតយុទ្ធខាងឯវិញ្ញាណពិតជាមានការតយុទ្ធខាងឯវិញ្ញាណគុំយល់ច្រឡំឲ្យសោះថាខ្ញុំជឿព្រះអង្គហើយអ្វីៗទាំងអស់នឹងដំណើរការអូខេអីទាំងអស់សិតតែល្អអត់ទេព្រះអង្គមានព្រះបន្ទូលថាចេះយើងរស់នៅក្នុងផែនដីនេះនៅរស់នៅក្នុងលោកីយ៍នេះទោះបីជាយើងរស់នៅមែនតែរបៀបការគិតរបស់យើងហើយការតយុទ្ធរបស់យើងត្រូវមានរបៀបព្រះអង្គយើងត្រូវប្រើអាវុធយុទ្ធភ័ណ្ឌដែលមកពីព្រះអង្គមិនមែនតាមរបៀបរបស់លោកីយ៍ហើយលោកអ្នកបងប្អូនមានឫទ្ធានុភាពទាំងអស់នោះពីព្រះជាម្ចាស់មានអនុភាពទាំងអស់នោះមកពីព្រះជាម្ចាស់ពីព្រះក្នុងព្រះគម្ពីរបានចែងថាជាអាវុធដ៏មានឫទ្ធានុភាពដែលមកពីព្រះជាម្ចាស់ដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំមានពាក្យនេះគឺមានន័យថាលោកអ្នកបងប្អូនមានអនុភាពមានឥទ្ធិពលមួយចំនួនមានធម្មពលមួយចំនួននៅក្នុងលោកអ្នកបងប្អូនដោយសារលោកអ្នកបងប្អូនបានកើតជាថ្មីលោកអ្នកបងប្អូនអាចកំទេចបន្ទាយរឹងមាំលោកអ្នកបងប្អូនអាចផ្ដួលរំលំបន្ទាយរឹងមាំយ៉ូហានជំពូក8ខ44អ្នករាល់គ្នាជាកូនចៅរបស់មារសាតាំងព្រះអង្គបានស្ដីបន្ទោសទៅកាន់អ្នកដែលដើរតាមព្រះអង្គហើយស្ដាប់ព្រះអង្គនៅពេលនោះប៉ុន្តែដើរតាមស្ដាប់ដើម្បីប្រឆាំងមួយព្រះអង្គមែនដូចយើងទាំងអស់គ្នាដើរតាមស្ដាប់ហើយព្យាយាមរៀនទេអញ្ចឹងព្រះអង្គស្ដីឲ្យអ្នកដែលដើរតាមស្ដាប់ហើយប្រឆាំងជាមួយព្រះអង្គព្រះអង្គស្ដីឲ្យគេថាអ្នករាល់គ្នាជាកូនចៅរបស់មារសាតាំងហើយអ្នករាល់គ្នាចង់ធ្វើតាមចំណង់ចិត្តឪពុកអ្នករាល់គ្នាតាំងពីដើមរៀងមកវាបានសម្លាប់មនុស្សហើយមិនកាន់តាមសេចក្តីពិតទេព្រោះគ្មានសេចក្តីពិតនៅក្នុងខ្លួនវាសោះពេលវានិយាយកុហកនោះវានិយាយកុហកចេញពីគំនិតរបស់វាផ្ទាល់ព្រោះវាជាមេកុហកហើយជាឪពុកនៃអ្នកកុហករីឯខ្ញុំវិញខ្ញុំនិយាយសេចក្តីពិតតែអ្នករាល់គ្នាមិនជឿខ្ញុំទេព្រះមេព្រះបន្ទូលថាព្រះអង្គនិយាយតែសេចក្តីពិតប៉ុន្តែមនុស្សមិនចូលចិត្តព្រះអង្គមនុស្សមិនគ្រប់គ្រងព្រះអង្គព្រោះផ្នែកហ្នឹងវាអត់ល្បីវាខុសពីបំណងចិត្តនៅអ្វីដែលគេចង់ធ្វើនៅអ្វីដែលគេចង់បានព្រះអង្គព្រះគម្ពីរបានចែងថាអ្វីដែលគេចង់ធ្វើអ្វីដែលគេចង់បានគឺគេស្ដាប់តែសេចក្តីកុហកព្រះអង្គថាតាមពិតមេកុហកឪពុកនៃអ្នកកុហកស្ដាច់កុហកមិនគ្រាន់អ្នករាល់គ្នាទេអ្នករាល់គ្នាគ្រាន់តែធ្វើតាមលំអានរបស់អ្នកនោះប៉ុណ្ណោះអ្នកដែលជាស្ដាច់កុហកមេកុហកឪពុកកុហកនោះជាមេសាតាំងជាមារសាតាំងផ្ទាល់ជាអរិយសាតាំងផ្ទាល់តាំងពីដើមមកវាសម្លាប់មនុស្សខ្ញុំចោលលោកអ្នកបងប្អូនចាណាតិចវាសម្លាប់មនុស្សតាមរបៀបណាវាមិនមែនសម្លាប់មនុស្សតាមរយៈយុទ្ធបងវាយមនុស្សវាមិនបានសម្លាប់មនុស្សតាមរយៈយកកំភ្លើងបាញ់មនុស្សវាក៏អត់បានសម្លាប់មនុស្សតាមរបៀបដែលវាមកចងកមនុស្ស
តែវាសម្លាប់មនុស្សតាមរយៈកុហកវាសម្លាប់មនុស្សតាមរយៈកិច្ចការដែលវានិយាយមិនពិតហើយក្នុងព្រះគម្ពីរចែងថារបៀបដែលវាព្រោះចិត្តគំនិតរបស់វាគឺប្រៀបបីដូចជាវាបាញ់ព្រួញភ្លើងមកកាន់យើងមានន័យថាទួលនីតិរបស់វាគឺគ្រាន់តែនិយាយកុហកចូលមកក្នុងចិត្តគំនិតរបស់យើងទួលនីតិរបស់វាគ្រាន់តែនិយាយកុហកអំពីស្ថានភាពរបស់យើងឲ្យផ្ទុយពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្នុងព្រះគម្ពីរចែងថាវាធ្វើយ៉ាងដូច្នេះដើម្បីសម្លាប់តាំងពីដើមរៀងមកតែព្រះអង្គវិញព្រះអង្គយាងមកដើម្បីបំផ្លាញកិច្ចការរបស់វាព្រះអង្គយាងមកដើម្បីបំបាក់កិច្ចការដែលវាព្យាយាមកុហកនិងរបៀបដែលវាកុហកដើម្បីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំបានយល់ពីតិចនិចរបស់វាកុំឲ្យយើងរងការសម្លាប់ពីមារសាតាំងពីព្រោះមារសាតាំងអាចកុហកហើយអាចលួចព្រះបន្ទូលវាអាចលួចព្រះបន្ទូលដែលជាប្រភពនៃជំនឿវាអាចលួចព្រះបន្ទូលដែលជាឫទ្ធានុភាពដ៏មានអនុភាពរបស់ព្រះជាម្ចាស់វាអាចលួចគ្រាប់ពូជរបស់ព្រះជាម្ចាស់ព្រះបន្ទូលរបស់ព្រះជាម្ចាស់នោះចេញពីជីវិតលោកអ្នកបងប្អូនដែលជាអាវុធដែលយើងត្រូវការជាចាំបាច់នៅក្នុងជីវិតរបស់យើងខណៈពេលដែលយើងរស់នៅក្នុងសមរភូមិតយុទ្ធខាងឯវិញ្ញាណនេះឯងព្រះអង្គក៏ប្រហារតីឲ្យយើងបានទទួលឫទ្ធានុភាពដែលមានមកពីព្រះអង្គហើយព្រះអង្គក៏ប្រហារតីឲ្យយើងរស់នៅដោយរួមជាមួយនឹងព្រះអង្គដើម្បីបំផ្លាញកិច្ចការងារនេះរបស់មារសាតាំងដែរអាមែនដូច្នេះព្រះអង្គមិនមែនធ្វើតែម្នាក់ឯងទេក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានប្រគល់ផែនដីមកដល់មនុស្សដែលព្រះអង្គបានបង្កើតឲ្យគេคล้ายទៅជាអ្នកគ្រប់គ្រងលើអ្វីៗទាំងអស់នៅលើផែនដីតែមារបានលួចសិទ្ធិអំណាចនេះពីមនុស្សព្រះអង្គបានយាងមកសគត់ឲ្យព្រះអង្គបានដកយកសិទ្ធិអំណាចនេះឥឡូវព្រះអង្គប្រគល់សិទ្ធិអំណាចនេះមកឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំដូច្នេះលោកអ្នកបងប្អូនហើយនិងខ្ញុំមានតួនាទីតយុទ្ធខាងឯវិញ្ញាណអាមែនអេផេសូជំពូក6ខ1ដល់ខ12បានចែងថាចូលបងប្អូនប្រដាប់ខ្លួនដោយគ្រឿងសាស្ត្រាវុធទាំងប៉ុន្មានរបស់ព្រះជាម្ចាស់ដើម្បីអាចតតាំងនឹងកលល្បិចរបស់មារយើងបំពាក់ខ្លួននៅគ្រឿងសាស្ត្រាវុធគ្រឿងសាស្ត្រាវុធមានន័យថាជាគ្រឿងដែលយើងត្រូវប្រើនៅក្នុងសមរភូមិអ្វីៗដែលចាំបាច់ដើម្បីប្រើប្រាស់នៅក្នុងសមរភូមិដើម្បីតយុទ្ធជាមួយនឹងកលល្បិចរបស់មារមារពិតជាឆ្លាតវាអត់មានសិទ្ធិអំណាចមួយចំនួនតែអ្វីដែលវាឆ្លាតហើយវាប្រកែកធ្វើគឺកុហកហើយលេងល្បិចលោកអ្នកបងប្អូនស្គាល់ពាក្យថាល្បិចទេល្បិចគឺមានន័យថាបោកប្រាស់ល្បិចគឺជាកិច្ចកលជារបៀបដើម្បីបោកបញ្ឆោតបានព្រះអង្គមានព្រះបន្ទូលថាយើងត្រូវស្គាល់គ្រឿងសាស្ត្រាវុធរបស់ព្រះជាម្ចាស់ហើយយើងត្រូវបំពាក់ខ្លួនយើងខ្ញុំជាគ្រូគង្វាលខ្ញុំអត់អាចបំពាក់គ្រឿងសាស្ត្រាវុធរបស់លោកអ្នកបងប្អូនជំនួសលោកអ្នកបងប្អូនបានទេប្តីរបស់លោកអ្នកបងប្អូនដែលស្រឡាញ់លោកអ្នកបងប្អូនអត់អាចពាក់គ្រឿងសាស្ត្រាវុធដែលព្រះជាម្ចាស់បានប្រទានដល់បងប្អូនជំនួសបងប្អូនបានទេហើយលោកអ្នកបងប្អូនជាបុរសប្រពន្ធយើងក៏អត់អាចពាក់គ្រឿងសាស្ត្រាវុធជំនួសយើងដែរយើងម្នាក់ម្នាក់ត្រូវទទួលស្គាល់ថាយើងស្ថិតនៅក្នុងសមរភូមិខាងឯវិញ្ញាណយើងម្នាក់ម្នាក់ស្ថិតនៅក្នុងការតយុទ្ធនេះគឺជាចំណុចទី2លោកអ្នកបងប្អូនក៏នៅក្នុងសមរភូមិដែរសូមនិយាយទៅកាន់គ្នាទៅវិញទៅមកថាសូមស្វាគមន៍បាទយើងរស់នៅលើផែនដីមានអ្នកខ្លះជ្រើសរើសធ្វើទាហានដើម្បីទៅហាត់ទាហានអ្នកខ្លះទៀតអត់ចូលចិត្តធ្វើទាហានអត់ចូលចិត្តធ្វើប៉លីសទេ
ពីព្រោះអត់ចង់ចូលហាត់តាហ៊ានហាត់បលិហាត់អីទាំងអស់ប៉ុន្តែនៅក្នុងជីវិតយើងនៅខាងភពខាងឯវិញ្ញាណវិញយើងគ្មានជម្រើសនឹងទេសូមប្រាប់ម្នាក់ទៀតថាគ្មានជម្រើសទេបាទខ្ញុំមានតែពាក្យថាសូមស្វាគមន៍តែប៉ុណ្្នឹងឯងខទី12ត្បិតយើងមិនមែនតយុទ្ធនឹងមនុស្សលោកទេគឺយើងតទល់នឹងវត្ថុស័ក្តិសិទ្ធតទល់ដែលអ្វីៗដែលនឹងមានដែលមានអំណាចទល់នឹងមេត្រុតត្រាក្នុងលោកីយ៍ដ៏ងងឹតនេះហើយតយុទ្ធនឹងឥទ្ធិពលអរូបដ៏អាក្រក់ទាំងឡាយដែលនៅស្ថានលើដែរពាក្យស្ថានលើកន្លែងនេះមិនមែនឋានសួគ៌ដែលព្រះជាម្ចាស់គង់នៅទេឋានលើកន្លែងនេះគឺសំដៅទៅលើអាកាសវិហារសំដៅទៅលើអវកាសកន្លែងណាក៏ដោយឲ្យតែមានលំហមានន័យថាសង្គ្រាមខាងវិញ្ញាណនេះមិនមែនគ្រាន់តែធ្វើនៅលើផែនដីប៉ុន្តែកន្លែងដែលមានសាតាំងនៅគឺនៅក្នុងលំហដែរអញ្ចឹងគឺមានន័យថាយើងអាចធ្វើការតយុទ្ធខាងឯវិញ្ញាណប្រឆាំងទាស់ជាមួយនឹងអវ័យដែលនៅក្នុងលំហអវ័យដែលយើងមើលអត់ឃើញរទ្ធានុភាពដែលប្រឆាំងនឹងលោកអ្នកបងប្អូនហើយនឹងខ្ញុំក្នុងព្រះគម្ពីរបានចែងថាជាឥទ្ធិពលដ៏អាក្រក់ជារទ្ធានុភាពជាអំណាចដ៏អាក្រក់ដែលយើងត្រូវតយុទ្ធជាមួយហើយវាអរូបអរូបគឺមានន័យថាអត់មានរូបដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំមើលមិនឃើញលោកអ្នកបងប្អូនមួយចំនួនអាចនិយាយថាខ្ញុំមិនជឿបើខ្ញុំមើលមិនឃើញបើមិនជឿហើយមើលមិនឃើញកុំប្រើអ៊ីនធឺណិតបិទ Wi-Fi ចោលមើលមើលរស់បានអត់បិទ data ចោលមើលរស់បានអត់បិទទូរស័ព្ទចោលមើលខលបានអត់ហើយបើបើកវិញហើយវាមានចោះសួរថាវាចូលតាមណាវាមកពីកន្លែងណាយើងមើលឃើញទេអត់ឃើញទេក៏ប៉ុន្តែយើងដឹងថាវាមានវត្តមានរបស់វានៅកន្លែងនោះមានរបស់ជាច្រើនដែលអរូបដែលព្រះជាម្ចាស់បានបង្កើតមកដើម្បីជាប្រយោជន៍ដល់យើងក៏ប៉ុន្តែរបស់មួយចំនួនដែលអរូបគឺជាវត្ថុក្នុងព្រះគម្ពីរបានចែងថាជាវត្ថុស័ក្តិសិទ្ធិជាអំណាចត្រួតជាមេត្រួតត្រាលោកីយ៍ដ៏ងងឹតដែលនាំនូវភាពងងឹតចូលក្នុងជីវិតរបស់យើងផ្ទាល់ដែលនាំនូវភាពងងឹតចូលក្នុងជីវិតអាពាហ៍ពិពាហ៍របស់លោកអ្នកបងប្អូនផ្ទាល់ដែលនាំនូវភាពអាងឹតចូលទៅក្នុងក្រុមគ្រួសាររបស់លោកអ្នកបងប្អូនផ្ទាល់ដែលនាំនូវភាពងងឹតចូលក្នុងជីវិតហិរញ្ញវត្ថុរបស់លោកអ្នកបងប្អូនផ្ទាល់ដែលនាំនូវភាពងងឹតចូលដល់រូបកាយរបស់លោកអ្នកបងប្អូនផ្ទាល់ធ្វើឲ្យយើងអត់អាចមានពន្លឺនៅពេលដែលយើងរស់នៅក្នុងភាពងងឹតយើងនឹងវេទនាពេលដែលអាពាហ៍ពិពាហ៍របស់យើងនៅក្នុងភាពងងឹតអាពាហ៍ពិពាហ៍នោះនឹងច្បុកច្បល់អាពាហ៍ពិពាហ៍នោះនឹងមានការប៉ះទង្គិចអាពាហ៍ពិពាហ៍នោះនឹងជួបនូវរឿងតែប្រេះឆានៅពេលដែលនៅក្នុងជីវិតរស់នៅប្រកបរបរអាជីវកម្មរបស់យើងជួបភាពងងឹតយើងជួបតែនៅតែឧបសគ្គប៉ុន្តែព្រះអង្គមានប្រាប់បន្ទូលថាព្រះអង្គក៏ប្រហារតីឲ្យយើងមានគ្រឿងសាស្ត្រាវុធទាំងអស់នេះដើម្បីតទល់ជាមួយនឹងអវ័យដែលមានអត្តពលជំរុញឲ្យរឿងរ៉ាវមួយចំនួនកើតឡើងដែលយើងមិនអាចមើលឃើញនឹងភ្នែកព្រះអង្គក៏ប្រហារតីឲ្យយើងមានគ្រឿងសាស្ត្រាវុធហើយចេះប្រើគ្រឿងសាស្ត្រាវុធទាំងអស់នោះដើម្បីទៅបំផ្លាញបន្ទាយនិងរំលំរបស់វានៅកន្លែងដែរខាងលើវិញត្បិតខ្មាំងសត្រូវរបស់យើងមិនមែននៅកន្លែងឧបសគ្គដែលយើងមើលឃើញនឹងភ្នែកប៉ុន្តែមានចលនាជំរុញពីក្រោយខ្នងដែលបណ្ដាលឲ្យរឿងទាំងអស់នេះកើតឡើងហើយព្រះអង្គក៏ប្រហារតីឲ្យយើងរស់នៅហើយវ័យជាមួយនឹងអវ័យដែលអរូបគឺភពខាងឯវិញ្ញាណអាមែនដូច្នេះពាក្យអធិដ្ឋានរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំអាចបំផ្លាញហើយអាចផ្ដួលរំលំក
កំពែងនានានៅក្នុងជីវិតរបស់យើងការរិះគិតចិត្តគំនិតស្មារតីត្រឹងរបស់យើងផ្ទាល់ទន្ទឹមគ្នាពាក្យអធិដ្ឋានហើយនឹងការតយុទ្ធរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំអាចផ្លោងទៅតំបន់ផ្សេងបានដែរលោកអ្នកបងប្អូនដឹងថាលោកអ្នកបងប្អូនអាចអធិដ្ឋានផ្លោងបានទេហើយអត់មានរ៉ាដាណាចាប់បានទេសូមប្រាប់គ្នាទៅវិញទៅមកថាពាក្យអធិដ្ឋានរបស់ខ្ញុំនិងពាក្យអធិដ្ឋានរបស់អ្នកអត់មានរ៉ាដាណាចាប់បានទេបាទល្បឿនលឿនជាងសំឡេង10ដងទៅ100ដងមិនមែន5ដងទេអាវុធសពថ្ងៃដែលលឿនជាងគេលឿនជាងសំឡេង5ដងតែពាក្យអធិដ្ឋានឲ្យលោកអ្នកបងប្អូនឲ្យនឹងខ្ញុំគ្មានរ៉ាដាណាចាប់បានពីព្រោះវាលឿនជាងសំឡេងរបស់យើងយើងគ្រាន់អធិដ្ឋានពងខ្ទេចនៅនោះឲ្យបាត់នេះគឺជារធានុភាពដែលព្រះអង្គគាត់ប្រហាទៅឲ្យលោកអ្នកបងប្អូនរស់នៅហើយលោកអ្នកបងប្អូនគឺជាអ្នកដែលតយុទ្ធលោកអ្នកបងប្អូនគឺជាអ្នកចម្បាំងខាងឯវិញ្ញាណផ្ទាល់អាមែនចំណុចទី3នៅក្នុងវិវរណៈចំពុកទី20ខទី10រីឯមៀមៀនេះគឺសំដៅទៅលើមៀសាតាំងឬក៏យើងហៅថាអរិយសាតាំងរីឯមៀដែលនាំឲ្យជាតិសះទាំងឡាទាំងនោះឲ្យវង្វេងក៏ត្រូវគេបោះចូលទៅក្នុងបឹងភ្លើងនិងស្ពាន់ធរដែលឆេះដែលមានសត្វដេរិឆាននិងព្យាការីคล้ายๆនៅក្នុងនោះស្រាប់គេនឹងរងទុក្ខវេទនាទាំងថ្ងៃទាំងយប់អកលជាអង្វែងតរៀងទៅព្រះគម្ពីរបានប្រាប់យើងពីលទ្ធផលឬពីអនាគតរបស់ខ្មាំងសត្រូវដែលយើងត្រូវតយុទ្ធជាមួយអ្នកណាគេជាសត្រូវខាងឯវិញ្ញាណរបស់យើងគឺមារសាតាំងមារសាតាំងវាធ្វើឲ្យគេវានាំមនុស្សពីជាតិសាសផ្សេងផ្សេងឲ្យវង្វេងមារសាតាំងវាអាចនាំក្រុមគ្រួសារលោកអ្នកបងប្អូនឲ្យវង្វេងមារសាតាំងអាចកុហកនាំឲ្យប្តីលោកអ្នកបងប្អូនវង្វេងអាចនាំឲ្យប្រពន្ធលោកអ្នកវង្វេងក៏អាចនាំឲ្យ crash របស់លោកអ្នកវង្វេងដែរអត់តន់ខ្លាចជាប្តីអត់តន់ខ្លាចជាប្រពន្ធត្រឹម crash អានោះក៏វាចង់ឲ្យវង្វេងភ្លាមដែរវាអាចធ្វើឲ្យ crash របស់លោកអ្នកបងប្អូនលេលើបានបែកឆ្វេងក៏បានបែកស្ដាំក៏បានកុំភ្លេចអត់ថាឲ្យ crash ផងបាទពាក្យណែនាំពីលោកគ្រូផាន់ណាអត់កុំភ្លេចអត់ថាឲ្យ crash ផងអញ្ចឹងមារសាតាំងវាអាចនាំអ្នកដែលជាទីស្រឡាញ់របស់យើងឲ្យវង្វេងទៅតាមវាលោកអ្នកបងប្អូនដឹងថានៅពេលដែលវានាំមនុស្សឲ្យវង្វេងទៅតាមវាក្នុងកាពីចែងថាវាមកដើម្បីសម្លាប់មនុស្សតាំងពីដើមរៀងមកវាសម្លាប់មនុស្សហើយវាកុហកវាប្រើកលល្បិចហើយនៅពេលដែលវានិយាយកុហកគឺវានិយាយកុហកចេញពីខ្លួនឯងវាផ្ទាល់មានន័យថាម៉េចវាជ្រើសរើសកុហកវាដឹងអត់ថាខ្លួនឯងវាកំពុងកុហកវាដឹងគុំទៅសួរវាថាអរិយឯងដឹងថាឯងកំពុងកុហកអញអត់វានឹងឆ្លើយទៅកាន់លោកអ្នកវិញបងប្អូនថាអត់ដឹងហងអាហ្នឹងក៏កំពុងកុហកដែរវាអត់និយាយការពិតថាហ្នឹងហើយយើងកំពុងកុហកថាអាហ្នឹងការពិតតែវានឹងមិននិយាយការពិតវានឹងគាត់និយាយថាអត់ដឹងហងវាកុហកចេញពីបំណងចិត្តរបស់វាផ្ទាល់ដើម្បីនាំមនុស្សឲ្យវង្វេងទៅតាមវាក្នុងកាពីបានចែងថាអនាគតរបស់វាអត់មានទៅនគរឋានសួគ៌ទេអនាគតរបស់វាដឹងទៅណាទេធ្លាក់ទៅក្នុងបឹងភ្លើងក្នុងកាពីចែងថាជាកន្លែងដែលឆេះដោយស្ពាន់ធរជាកន្លែងដែលមានដង្កូវចោះអូយលោកអ្នកបងប្អូននៅក្នុងឋានរក់កន្លែងបឹងភ្លើងដែលឆេះដោយស្ពាន់ធរឆេះអស់កលជនិតហើយមានតកូវតកូវនេះមិនមែនតកូវធម្មតាដូចលោកអ្នកបងប្អូនខ្ញុំក៏ឃើញតកូវអាយតកូវជន់លុសុផេះជ្រិចខ្ទេចអស់លីងតកៅនេះអត់ទេណាតកៅនេះរស់នៅក្នុងបឹងភ្លើងជាតកៅនរុដែលជាអ្នកដែលធ្វើទុកបុកម្នេញ
វិញ្ញាណអាក្រក់ហើយនឹងពួកបរិវាររបស់វាហើយនឹងអ្នកដើរតាមវាទាំងអស់នងកពីចែងមិនមែនពាក្យរបស់ខ្ញុំនងកពីចែងយើងធ្លាប់ឃើញរូបគេ design នៅក្នុង internet គេ post ឃើញមានមនុស្សវេទនានៅក្នុងបឹងភ្លើងស្រែកឲ្យជួយផងហើយបន្ទាប់មកយើងឃើញវិញ្ញាណអាក្រក់មានសត្វតភ្លើងមានស្នែងហើយមានរង្ពាត់ខ្សែតីហើយវាយមនុស្សធ្វើបាបមនុស្សថែមទៀតអានឹងរូបខុសសត្វសាទហ្មងពួកនងកពីចែងថានៅបឹងភ្លើងគឺវានឹងឯអ្នកស្រែកវានឹងឯអ្នកវេទនាបឹងភ្លើងគឺជាកន្លែងដែលព្រះជាម្ចាស់ដាក់ដើម្បីកាត់ទោសវាវាជាអ្នកដែលត្រូវវេទនាជាវិញ្ញាណដែលក្បត់ព្រះជាម្ចាស់នាំទេវតាផ្សេងទៀតឲ្យវង្វេងមកតាមវាបើធ្វើបើខំឲ្យទេវតាទាំងអស់នោះខ្លាយទៅជាបរិវាររបស់វាហើយនាំអ្នកដតីទៀតឲ្យវង្វេងហើយនងព្រះពីបានចែងថាមិនធ្វើប៉ុណ្ណឹងវានាំគេឲ្យវង្វេងហើយវាប្រើអ្នកដែលគេនាំដែលវាប្រើអ្នកដែលវានាំឲ្យវង្វេងឲ្យទៅនាំគេឲ្យវង្វេងទៀតនងក៏ពីចែងថាពួកជាការីទាំងនោះខ្ញុំអាចនិយាយភាសាសាមញ្ញមួយម៉ាត់ឲ្យខ្លីជាមនុស្សដែលនាំអ្នកដតីផ្សេងទៀតឲ្យវង្វេងនងព្រះគម្ពីរចែងថាអ្នកទាំងនោះនឹងទៅកន្លែងតែមួយជាមួយនឹងមារសាតាំងដែរដូច្នេះបើយើងតយុទ្ធខាងឯវិញ្ញាណតើយើងតយុទ្ធសម្រាប់អ្នកណាខ្លះនៅពេលដែលយើងតយុទ្ធនៅក្នុងសង្គ្រាមខាងឯវិញ្ញាណតយុទ្ធជាមួយនឹងមារសាតាំងយើងមិនមែនតយុទ្ធសម្រាប់តែខ្លួនឯងអនាគតរបស់យើងសុភមង្គលរបស់យើងសេចក្តីសុខសានរបស់យើងតែប៉ុណ្ណោះទេព្រោះនងព្រះគម្ពីរចែងថាបើព្រះអង្គយើងមកបើព្រះបត្រាសង្គ្រោះអ្នកណាហើយអ្នកនោះនឹងមានសេរីភាពជាសេរីភាពដ៏ពិតប្រាកដមិនមែនគ្រាន់តែសេរីភាពរបស់យើងម្នាក់ឯងទេនៅពេលដែលយើងជ្រើសរើសតយុទ្ធខាងឯវិញ្ញាណហើយលោកអ្នកបងប្អូននៅក្នុងសមរភូមិខាងឯវិញ្ញាណរួចហើយព្រះអង្គក៏ប្រទានយើងតយុទ្ធសម្រាប់អ្នកដទៃដែរលោកអ្នកបងប្អូនប្រមាណអ្នកតយុទ្ធខាងឯវិញ្ញាណដែលអធិដ្ឋានសូមឲ្យព្រះជាម្ចាស់ព្រះអង្គសូមជួយដកចិត្តគំនិតខុសឆ្គងចេញពីគ្រួសាររបស់ខ្ញុំចេញពីកូនចេញពីចៅរបស់ខ្ញុំលោកអ្នកបងប្អូនប្រមាណអ្នកអធិដ្ឋានតយុទ្ធច្បាំងជំនួសបងប្អូនរបស់លោកអ្នកបងប្អូនមិត្តភ័ក្តិរបស់លោកអ្នកបងប្អូនក្រុមគ្រួសាររបស់លោកអ្នកបងប្អូនពីព្រោះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គក៏ប្រហារតីផ្ដល់សេរីភាពទាំងអស់នោះមកឲ្យយើងរួចហើយហើយយើងក៏មានរទ្ធានុភាពមកពីព្រះជាម្ចាស់ដែរសំណួរនៅត្រង់នេះទេយើងជឿលើព្រះអង្គហើយយើងទទួលការសង្គ្រោះខាងវិញ្ញាណហើយតើយើងចង់រស់នៅក្នុងសេរីភាពដែលព្រះជាម្ចាស់ប្រទានឲ្យយើងដែរឬក៏អត់បើចង់ព្រះអង្គនឹងប្រទានឲ្យយើងមានគ្រឿងសាស្ត្រាវុធផ្សេងៗពីគ្នាក៏មកយើងយល់ច្រឡំថាខ្ញុំជាអ្នកដែលជឿលើព្រះអង្គហើយខ្ញុំមានសេរីភាពទាំងស្រុងហើយជនជាតិអ៊ីស្រាអែលពេលដែលព្រះអង្គជ្រើសរើសគេហើយព្រះអង្គនាំគេឲ្យចូលដែនដីសន្យាហើយគេជាប្រជារាស្ត្ររបស់ព្រះជាម្ចាស់ហើយប៉ុន្តែផ្នែកខ្លះនៃដែនដីរបស់ពួកគេគេអត់អាចគ្រប់គ្រងជាប់ទេពីព្រោះគេជ្រើសរើសមិនគ្រប់គ្រងគេជ្រើសរើសឲ្យខ្មាំងសត្រូវបណ្ដោយឲ្យខ្មាំងសត្រូវធ្វើអីក៏បានដែរនៅក្នុងដែនដីរបស់ពួកគេមិនត្រឹមតែប៉ុណ្ណោះខ្មាំងសត្រូវខ្លះខ្លាយទៅជាអ្នកដែលបំផ្លាញជីវិតគេវិញទៀតអំពើបាបរបស់យើងដែលព្រះអង្គគាត់ប្រហាតីមានព្រះបន្ទូលថាព្រះអង្គចង់ជួយយើងឲ្យមានសេរីភាពពីប្រភេទអំពើបាបមួយនេះពីលក្ខណៈអតចរិតអវិជ្ជមានមួយនេះពីពាក្យសម្ដីដែលមិនផ្ដល់ផលផ្លែល្អពាក្យសម្ដីដែលនាំនូវភាពអសរោះពាក្យសម្ដីដែលបង្កនូវចំនួនទាំងអស់នេះព្រះអង្គគាត់ប្រហាតីជួយយើងនៅក្នុងផ្នែកនេះដើម្បីឲ្យយើងបានយកឈ្នះដើម្បីឲ្យយើងមានសេរីភាពហើយទទួលផលផ្លែល្អចេញពីផ្នែកដែលយើងមានសេរីភាពតែគួរឲ្យស្ដាយពេលខ្លះយើងទទួលស្គាល់ពេលខ្លះយើងមិនទទួលស្គាល់ពេលខ្លះទៀតយើងទទួលស្គាល់ហើយតែយើងមិនអនុញ្ញាតឲ្យព្រះអង្គចូលរួមចំណែកនៅក្នុងការតយុទ្ធខាងឯវិញ្ញាណដើម្បីយកឈ្នះផ្នែកនឹងនៃជីវិតរបស់យើងខណៈពេលដែលព្រះអង្គគាត់ប្រហារតីពីព្រោះនៅពេលយើងមានសេរីភាពយើងនឹងអាចនាំអ្នកដទៃផ្សេងទៀតឲ្យមានសេរីភាពដែរអាមែន
ចំណុចទី4ក្នុងយ៉ូហានចំពុកទី10ខ10បានចែងអំពីគោលបំណងរបស់មារចៅវាមកគិតតែពីលួចប្លន់គិតតែពីសម្លាប់និងបំផ្លាញប៉ុណ្ណោះរីឯខ្ញុំវិញខ្ញុំមកដើម្បីឲ្យមនុស្សមានជីវិតហើយមានជីវិតពេញបរិបូរណ៍ជាពាក្យរបស់ព្រះសុគ្រីស្ទផ្ទាល់ចៅវាមកគិតតែពីលួចប្លន់លួចប្លន់គឺមានន័យថាទាញយកសុភមង្គលពីលោកអ្នកបងប្អូនទាញយកផ្នែកថវិកាពីលោកអ្នកបងប្អូនទាញយកភាពទុកចិត្តពីលោកអ្នកបងប្អូនទាញយកទំនុកចិត្តពីលោកអ្នកបងប្អូនទាញយកសេរីភាពពីលោកអ្នកបងប្អូនបំផ្លាញហើយនឹងសម្លាប់អានឹងគឺជាកិច្ចការរបស់វាដែលវាតែងតែធ្វើតែផ្ទុយពីនឹងព្រះអង្គចង់ឲ្យយើងបានមានជីវិតហើយជាជីវិតពេញបរិបូរណ៍ព្រះអង្គចង់ហើយព្រះអង្គត្រៀមដើម្បីឲ្យព្រះអង្គឲ្យគ្រឿងសាស្ត្រាវុធដើម្បីឲ្យយើងអាចទទួលបានយើងម្នាក់ត្រូវតយុទ្ធដើម្បីយកផ្នែកនេះនៃជីវិតរបស់យើងប៉ុន្តែយើងទំនៀមយើងត្រូវចាំឲ្យទទួលស្គាល់ចៅវានឹងមកលួចបំផ្លាញហើយនឹងសម្លាប់ពេលដែលបុគ្គលម្នាក់មកដើម្បីលួចហើយបំផ្លាញហើយសម្លាប់ជីវិតរបស់យើងហើយគេចូលមកកាន់ជីវិតរបស់យើងគេមិនដែរចូលថាចូលមកដល់យើងហើយប្រាប់ថងថងថាណែខ្ញុំមកហើយណាហើយខ្ញុំមកលួចវើយខ្ញុំចៅបើមិនជឿមើលកាតទេណែកាតខ្ញុំណែតាញៀនកាតខ្ញុំណែខ្ញុំមានកាតសមាជិកចៅសមាជិកភាពជាចៅគេអត់ប្រាប់យើងអញ្ចឹងទេអ្នកបោកក៏គេអត់មកដល់បោកប្រាប់ថាមកធ្វើការមួយខ្ញុំមករកស៊ីមួយខ្ញុំមកខ្ញុំនឹងបោកអ្នកឯងឲ្យរីងរៃតែហ្មងខ្ញុំនឹងកេងចំណេញលើអ្នកខ្ញុំនឹងទាញយកផលប្រយោជន៍ទាំងអស់ពីអ្នកបានអ្នកបោកគេមិនដែរប្រាប់ថាគេបោកទេបើអ្នកបោកប្រាប់ថាខ្លួនបោកអត់ចេញទេយើងនឹងដឹងខ្លួនមុនអ្នកដែលបំផ្លាញអ្នកដែលចង់សម្លាប់គេអត់ដែរប្រាប់ចឹងទេផ្ទុយទៅវិញគេព្យាយាមនាំរបស់ល្អល្អមួយចំនួនចូលក្នុងជីវិតរបស់យើងគេនឹងប្រើប្រាស់ពាក្យល្អល្អមួយចំនួនចូលក្នុងជីវិតរបស់យើងគេនឹងព្យាយាមរកអ្វីដែលល្អល្អដើម្បីដោះដូរជាមួយនឹងយើងប៉ុន្តែសូមចាំនៅពេលដែលយើងទទួលហើយយើងនឹងខាត់បងលើសដើមនឹងគឺជាការរងល្បិចកលរបស់អ្នកដែលបោកបញ្ឆោតអ្នកដែលលួចប្លន់ហើយនិងអ្នកដែលសម្លាប់ក្នុងព្រះគម្ពីរបានចែងថាមារវាមកដើម្បីធ្វើអានឹងកុំយល់ច្រឡំឲ្យសោះថានៅពេលដែលយើងពឹងអំណាចរបស់មារដើម្បីជួយហើយមារសាតាំងនឹងជួយយើងឲ្យបានចម្រុងចម្រើនជួយយើងឲ្យមានសុខភាពល្អជួយយើងឲ្យបានមានភាពសុខសប្បាយកុំច្រឡំឲ្យសោះគុំច្រឡំឲ្យសោះពីព្រោះអានឹងមិនមែនគោលម្ដងរបស់វាអាចនឹងធ្វើកិច្ចការទាំងអស់នឹងក្បាលដំបងសិនដើម្បីលួចយកមកដើម្បីបំផ្លាញតាមក្រោយដើម្បីសម្លាប់តាមក្រោយលោកប៉ូលគាត់និយាយថាចេះទៅកាន់បងប្អូនដែលរួមជំនឿហើយលោកអ្នកបងប្អូនអញ្ចឹងបាទខ្ញុំនិយាយម្ដងហើយម្ដងទៀតថាកុំឲ្យចាញ់បោកផ្នត់គំនិតមួយថាពេលដែលខ្ញុំជឿលើព្រះអង្គហើយស្អីស្អីទាំងអស់នឹងល្អប្រសើរអត់មានឧបសគ្គអីទាំងអស់ព្រះអង្គអ្នកដោះស្រាយឲ្យស្អីក៏ព្រះអង្គអ្នកដោះស្រាយឲ្យដែរយើងជឿលើព្រះអង្គហើយព្រះអង្គប្រគល់រាធានភាពឲ្យយើងដើម្បីឲ្យយើងអាចដោះស្រាយដោយរាធានភាពរបស់ព្រះអង្គលោកប៉ូលគាត់ប្រយ័ត្នគាត់ដាស់តឿនគ្រឹះបរិស័ទដែលទទួលជឿលើព្រះអង្គនៅក្នុងទីក្រុងកូរិនថូសថាប៉ុន្តែខ្ញុំបារម្ភថាពស់បានលបួងនាងអេវ៉ាដោយប្រើកលល្បិចវាយ៉ាងណាចិត្តគំនិតរបស់បងប្អូនបែរទៅជាសៅម៉ងហើយសូមស្ដាប់លះបង់ចិត្តស្មោះសរនិងចិត្តបរិសុទ្ធចំពោះព្រះគ្រីស្ទយ៉ាងនោះដែរដឹងលោកប៉ូលគាត់បារម្ភពីអីខ្ញុំជឿថាប្រសិនបើលោកប៉ូលគាត់នៅរស់ហើយទោះបីជាគាត់នៅរស់នៅស្រុកអ៊ីស្រាអែលក៏ដោយប
ើយើងសួរថាគាត់បារម្ភពីបងប្អូនដែលទទួលជឿលើព្រះអង្គហើយរស់ដោយជំនឿហើយនៅក្នុងស្រុកខ្មែរគាត់បារម្ភអត់ខ្ញុំជឿជាក់ថាគាត់នៅនិយាយពាក្យដដែលខ្ញុំជឿថាគាត់នៅនិយាយពាក្យដដែលគាត់បារម្ភចំពោះអ្នកជឿគឺខ្លាចអ្នកដែលនៅក្បែរព្រះអង្គហើយអ្នកដែលចំណាយពេលជាមួយព្រះអង្គហើយអ្នកដែលនៅជាមួយនឹងអ្នកជឿបងប្អូនដតីផ្សេងទៀតហើយបែរទៅជាចាញ់កលល្បិចរបស់មារដោយនាងអេវ៉ាដែរចាញ់កលល្បិចឲ្យមានចិត្តគំនិតទៅជាសៅម៉ងឲ្យមានចិត្តគំនិតបែរទៅជាបាក់ទឹកចិត្តឲ្យចិត្តគំនិតរបស់យើងដួលរលំឲ្យចិត្តគំនិតរបស់យើងចាប់ផ្ដើមបាត់បង់ចិត្តស្មោះសរបាត់បង់ចិត្តបរិសុទ្ធចំពោះព្រះគ្រីស្ទបាត់ចិត្តនៅក្នុងការទុកចិត្តលើព្រះបន្ទូលរបស់ព្រះគ្រីស្ទបាត់ចិត្តស្មោះសរស្មោះត្រង់ដើម្បីធ្វើនូវអ្វីដែលព្រះអង្គប្រាប់ឲ្យធ្វើគឺយើងគ្រាន់តែរស់ហើយចង់បានអ្វីដែលល្អល្អពីមាវិញដែលគណៈពេលលោកពូគាត់និយាយថាខ្ញុំបារម្ភកន្លែងហ្នឹងខ្ញុំបារម្ភកន្លែងហ្នឹងខ្ញុំខ្លាចលោកអ្នកបងប្អូនចាញ់កលល្បិចដូចនាងអេវ៉ាដែរនាងអេវ៉ាក៏ចាញ់កលល្បិចរបស់អរិយដោយវាមិនអរិយប្រាប់ថាទី1អត់ទេអ្នកមិនស្លាប់ដូចព្រះជាម្ចាស់មានព្រះបន្ទូលទេមិននិយាយម៉ាត់ឲ្យខ្លីមាននឹងព្យាយាមសាបព្រោះចិត្តគំនិតមកនិយាយថាអូអត់អីទេបើមិនធ្វើតាមព្រះបន្ទូលព្រះអង្គអាផ្នែកហ្នឹងអាកន្លែងហ្នឹងក៏មិនអីដែរអត់អីទេសូមប្រាប់គ្នាទៅវិញទៅមកថាអាហ្នឹងអីបើព្រះអង្គប្រាប់ថាអីគឺអីហើយមានប្រាប់ទៅកាន់នាងអេវ៉ាថាអត់អីទេអូផ្ទុយទៅវិញណាព្រះដឹងថាបើអ្នកបានបរិភោគហើយអ្នកនឹងឆ្លាតដូចព្រះជាម្ចាស់អ្នកនឹងបានដូចទៅជាព្រះជាម្ចាស់ចឹងអេវ៉ាថាល្អប្រហែលជាព្រះអង្គមានអីលាក់លៀមនឹងខ្ញុំហ៎ព្រះអង្គមានអីលាក់លៀមដែលល្អល្អឲ្យខ្ញុំហ៎ព្រះអង្គលាក់លៀមនៅអ្វីដែលតាមពុតប្រសើរសម្រាប់ខ្ញុំតែព្រះអង្គអត់ចង់ឲ្យខ្ញុំមានដើម្បីឲ្យព្រះអង្គអាចគ្រាន់ប្រាប់ខ្ញុំឲ្យធ្វើតែអ្វីដែលព្រះអង្គប្រាប់ថានាងនឹងស្លាប់ដរាបណាអ្នកបរិភពអ្នកនឹងស្លាប់ជាមិនខានតែមៀបជាយាមកុហកនៅអ្វីដែលស្លាប់ហើយនឹងរស់ថាជាអ្វីដែលល្អមៀនៅប្រើតិចនិចដដែលលបួងអ្នកដែលជឿនៅក្នុងឆ្នាំ2023នេះដោយនិយាយថាអត់អីទេព្រះអង្គមានព្រះកពីចែកចឹងមែនអ្ហ៎មើលខណាចពុកណាមើលបាក់ឲ្យស្អាតតិចមើលអេខ្ញុំទៅចាំក៏នឹងគ្រូសាមេឌីដូចអធិប្បាយម្ដងបើកមើលបើកឲ្យចេញមើលបើគ្រាន់បើទេទៅលោកគ្រូនឹងឲ្យលោកគ្រូនឹងបើកឲ្យស្ដាប់មើលមៀនឹងក៏ហក់មៀនឹងដាក់សំឡេងមួយចំនួនប៉ុន្តែយើងត្រូវធ្វើម៉េចប្រឆាំងតោះជាមួយនឹងមៀវិញនៅក្នុង1ពេត្រុសជំពូកទី5ខទី8ដល់ខទី9បានចែងថាត្រូវភ្ញាក់ខ្លួនឲ្យប្រុងស្មារតីជានិច្ចត្បិតមៀជាសត្រូវនឹងបងប្អូនកំពុងតែក្រវ៉ែលជុំវិញបងប្អូនដូចជាសឹងក្រវ៉ែលទាំងក្រហមរកត្របាក់ស៊ីនៅណាម្នាក់ចូលប្រឆាំងនឹងវាហើយមានជំនឿមមមួនឡើងដោយដឹងថាបងប្អូនរួមជំនឿឯទៀតឯទៀតនៅក្នុងសកលលោកទាំងមូលក៏ត្រូវរងទុក្ខលំបាកដូចបងប្អូនដែរយើងហើយគេអ្នកផ្សេងផ្សេងទៀតអត់មានណាម្នាក់ដែលយើងនិយាយថាអូគេដែលជឿលើព្រះអង្គនៅប្រទេសនេះគេស្រួលជាងយើងព្រះអង្គស្ដាប់អត់មានទេអត់មានសូមប្រាប់គ្នាទៅវិញមកថាអត់មានយើងទាំងអស់គ្នាដៀតែខ្នូចដូចតែគ្នាទេអាមែនអត់មានណាម្នាក់ព្រះអង្គការពារជាងណាម្នាក់មិនបងការជាងព្រះអង្គឲ្យគ្រឿងសាស្ត្រាវុធមកកាន់យើងដូចគ្នាប៉ុន្តែក្នុងព្រះពីចែកណាឲ្យយើងប្រុងប្រយ័ត្នជាមួយនឹងកលល្បិចរបស់មារឲ្យយើងប្រយ័ត្នជាមួយនឹង
កលល្បិចនៃការកុហករបស់មារនឹងជារបៀបដែលវាសម្លាប់មនុស្សនឹងជារបៀបដែលវាសម្លាប់និមិត្តដែលព្រះជាម្ចាស់ដាក់នៅក្នុងជីវិតលោកអ្នកបងប្អូននឹងគឺជារបៀបដែលវាសម្លាប់ការត្រាស់ហៅដែលព្រះជាម្ចាស់ដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនពីព្រោះលោកអ្នកបងប្អូនមានកំណើតថ្មីនៅក្នុងព្រះអង្គលោកអ្នកបងប្អូនបានប្រែកាយខាងឯវិញ្ញាណមិនមែនរូបកាយយើងទេប៉ុន្តែលោកអ្នកបងប្អូនបានប្រែកាយលោកអ្នកបងប្អូនបានប្រែវិញ្ញាណរបស់លោកអ្នកបងប្អូននៅឯខាងក្នុងជាមនុស្សដែលមានរទ្ធានុភាពដែលមកពីព្រះជាម្ចាស់ជាមនុស្សដែលមានអនុភាពមកពីព្រះជាម្ចាស់ជាមនុស្សដែលអាចរំលំកំពែងការរិះគិតខុសឆ្គងនៅក្នុងជីវិតរបស់យើងហើយក៏ជាមនុស្សដែលអាចចេះតយុទ្ធខាងឯវិញ្ញាណដោយផ្លោងការអធិដ្ឋានទៅកាន់ទិសដៅសមរភូមិរបស់យើងដែរអាមែនហើយលោកអ្នកបងប្អូនក៏ជាពលទ័ពរបស់ព្រះជាម្ចាស់ដើម្បីជួយអ្នកដទៃផ្សេងទៀតកុំឲ្យដើរតាមមារសាតាំងពីព្រោះអនាគតរបស់វាគឺបាំងភ្លើងខ្ញុំតែនិយាយថាចេះមារតែងតែរំលឹកយើងពីអតីតកាលរបស់យើងអតីតកាលល្អវាមិនរំលឹកទេវារំលឹកអាកន្លែងណាដែលជូរចត់រំលឹកអតីតកាលណាដែលបាក់ទឹកចិត្តរំលឹកអតីតកាលណាដែលអាចជន់រំលឹកយើងវិញបានហេតុអីដើម្បីឲ្យយើងបាក់ទឹកចិត្តកុំឲ្យយើងងើបរួចប៉ុន្តែអាវ៉ាតរបស់ខ្ញុំតែនិយាយថាចេះពេលដែលយើងស្ដាប់អង្គុយនៅម្នាក់ឯងសុកសុកយើងចាប់ផ្ដើមនៅតែម្នាក់ឯងឬក៏ពេលដែលយើងកំពុងតែសែតហើយមៀមកកុហកយើងឲ្យសែតដឺមៀវាមកកុហកយើងឲ្យយើងសែតជាងនឹងទៅទៀតយើងកំពុងបាក់ទឹកចិត្តឲ្យអានោះមកបន្ថែមទៀតដើម្បីកុំឲ្យយើងងើបរួចពេលដែលមៀព្យាយាមបំបាក់ទឹកចិត្តយើងយើងត្រូវចេះបំបាក់ទឹកចិត្តវាវិញបើសិនជាមៀកុហកយើងថាយើងជាមនុស្សអត់បានការយើងទៅមុខមិនរួចយើងប្រាប់ថាយើងទៅមុខរួចព្រោះព្រះគម្ពីរចែងថាយើងមានជីវិតដែលពេញបរិបូរណ៍ឯងទេដែលទៅមុខអត់រួចវារំលឹកយើងពីអតីតកាលរបស់យើងយើងរំលឹកវាទៅកាន់អនាគតកាលវាវិញកន្លែងហែងមានបឹងភ្លើងហ្នឹងហើយឲ្យអញដើរតាមអាល់បេះកែយើងត្រូវចេះតយុទ្ធយើងត្រូវចេះឆ្លើយតបទៅកាន់សេចក្តីកុហករបស់មារសាតាំងកុំចេះតែទទួលពីមារសាតាំងពីព្រោះនេះគឺជារបៀបដែលវាបំផ្លាញអាមែនយើងប្រាប់វាថាដើរតាមព្រះជាម្ចាស់អនាគតនគរឋានសួគ៌សូមលោកអ្នកបងប្អូនបានក្រោកឈរឡើងខ្ញុំសូមលោកអ្នកបងប្អូនបិទភ្នែកអានេះគឺជាអ្វីដែលយើងធ្វើខ្ញុំនឹងសួរសំណួរទៅកាន់លោកអ្នកបងប្អូនមួយចំនួនហើយខ្ញុំសូមឲ្យលោកអ្នកបងប្អូនអធិដ្ឋានយើងត្រូវផ្ដួលរំលំចិត្តគំនិតខុសឆ្គងចិត្តគំនិតឆ្មើងកន្ទ្រើងការរិះគិតឬក៏យើងហៅថាការវិភាគអ្នកខ្លះមិនធ្វើការវិចេះវិភាគទេថែមទាំងធ្វើបាត់វិភាគខ្លួនឯងទៀតអីតែខ្លួនឯងហើយខុសទាំងអស់ប្រឆាំងជាមួយព្រះបន្ទូលព្រះអង្គទាំងអស់សង្គមដែលយើងរស់នៅជាមួយសង្គមអនឡាញមានរឿងមួយចំនួនដែលការរិះគិតល្អល្អការវិភាគល្អល្អក៏ប៉ុន្តែការរិះគិតនិងការវិភាគមួយចំនួនសុទ្ធសឹងតែជាចិត្តគំនិតដែលឆ្មើងកន្ទ្រើងដែលជាប្រភេទបន្ទាយរឹងមាំដែលធ្វើឲ្យយើងមិនស្ដាប់បង្គាប់ព្រះគ្រីស្ទខ្ញុំចង់សួរសំណួរមួយទៅកាន់លោកអ្នកបងប្អូនតើលោកអ្នកបងប្អូនធ្លាប់មានឬក៏កំពុងតែមានការរិះគិតមួយចំនួនឬក៏គំនិតមួយចំនួនចូលក្នុងគូក្បាលរបស់យើងចូលក្នុងចិត្តរបស់យើងហើយយើងដឹងច្បាស់ផងថានឹងមិនជាចិត្តគំនិតរបស់ព្រះគ្រីស្ទចង់ឲ្យយើងគិតទេតែយើងចង់គិតពេលខ្លះយើងថែមទាំងខ្លួយធ្វើតាមចិត្តគំនិតទាំងអស់នោះទៀតធ្វើឲ្យដល់លទ្ធផលចេញមកយើងថាកុំឲ្យធ្វើមកឲ្យធ្វើនៅធ្វើទៀតថាកុំឲ្យនៅតែខំ
ទៅជាខំខំវិញព្រះថាគុំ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 មិនខំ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 ព្រះអង្គគាត់ប្រហារតីឲ្យយើងចេះកែនចេះប្រមូលគៀចិត្តគំនិតទាំងអស់នោះមកស្ដាប់បង្គាប់ព្រះគ្រីស្ទលោកអ្នកបងប្អូនប្រមាណអ្នកបាច់លើកដៃទេសូមអោនមុខចុះឲ្យបិទភ្នែកតោះគណៈពេលដែលភ្លេងកំពុងតែលេងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអធិដ្ឋានឬកុំសំលេងណាដែលយើងតែងតែចាញ់បោកយើងដឹងមកអាសំលេងលេងបោកហើយយើងតែងតែចាញ់បោកអាសំលេងដែរអធិដ្ឋាននៅថ្ងៃនេះថាព្រះអង្គកូនត្រូវការកម្លាំងដែលមកពីព្រះអង្គកូនត្រូវការជំនួយដែលមកពីព្រះអង្គដើម្បីយកឈ្នះសំលេងទាំងអស់នេះដើម្បីឲ្យកូនបានចេះតយុទ្ធខាងឯវិញ្ញាណរបៀបដែលយើងយកឈ្នះគឺនៅរបៀបដែលយើងចោះចូលជាមួយនឹងព្រះគ្រីស្ទរបៀបដែលយើងយកឈ្នះគឺនៅពេលដែលយើងប្រឆាំងទាស់ជាមួយនឹងវាវិញរបៀបដែលយើងយកឈ្នះគឺយើងឈររឹងមាំនៅក្នុងសេចក្តីជំនឿហើយអធិដ្ឋានសម្រាប់បងប្អូនរបស់លោកអ្នកបងប្អូនក្រុមគ្រួសាររបស់លោកអ្នកបងប្អូនតោះសូមលើកសំឡេងឡើងចំណាយពេល1នាទីដើម្បីអធិដ្ឋានហើយប្រកាសទាំងអស់គ្នាតោះលោកអ្នកបងប្អូនតោះយើងអធិដ្ឋានថ្ងៃនេះអធិដ្ឋានឲ្យខ្លាំងជាងមុនអធិដ្ឋានខុសពីធម្មតាខុសពីសពមួយដងលោកអ្នកបងប្អូនការអធិដ្ឋានតយុទ្ធជាមួយនឹងមារសាតាំងយកអធិដ្ឋានធម្មតាធម្មតាលោកអ្នកបងប្អូនមិនលើសំលេងឲ្យអស់ពីចិត្តរបស់យើងចេញពីជំនឿរបស់យើងប្រកាសប្រឆាំងជាមួយនឹងមារនៅថ្ងៃនេះក្នុងព្រះគម្ពីរបានចែងយ៉ាកុបជំពូកទី4ខទី7បានចែងថាសូមឲ្យបងប្អូនចោះចូលចំពោះព្រះជាម្ចាស់ហើយប្រឆាំងជាមួយនឹងមារនោះមារវានឹងរត់ចេញពីយើងក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទតោះលោកអ្នកបងប្អូនមកលើសំឡេងអធិដ្ឋាននៅព្រះនាមព្រះយេស៊ូវគ្រីស្ទសៀរបហនេសិទិយរបហនរបហរេសៀរបរ៉ាន់ដរបហនរបហរេសិទិយរ៉ាន់ដរបហរោសិគីអានដាសិគីអានដរបហនរោសេរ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 េសិទិយរបរ៉ាន់ដរបហសិគីរបហរេសាន់ដរ៉ាន់ដរបហនរេនដាសេរេចាញ់ពីមុខចំនួនរបស់យើងចាញ់ពីតំណែងតំណងរបស់យើងចាញ់ពីផ្លូវ
ូវក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ hallelujah អូព្រះយេស៊ូវយុទ្ធជាមួយនឹងមាសសាតាំងយកអធិដ្ឋានលេងលេងធម្មតាធម្មតាលោកអ្នកបងប្អូនតោះលើកដៃឡើងទាំងអស់គ្នានៅព្រឹកនេះខ្ញុំនឹងដឹកនាំលោកអ្នកបងប្អូនប្រកាសម្ដងទៀតខ្ញុំចង់រំលឹកពីអត្ថបទកំពីយ៉ាកុបជំពូក4ខទី7ដូច្នេះសូមបងប្អូនគោរពចោះចូលព្រះជាម្ចាស់ហើយប្រឆាំងនឹងមារនោះវាមកជារត់ចេញឆ្ងាយពីបងប្អូនមិនខាន hallelujah ព្រះយេស៊ូវមានព្រះបន្ទូលសន្យាថាព្រះអង្គបានទទួលគ្រប់ទាំងអំណាចទាំងនៅឋានបរមសុខហើយនឹងនៅលើផែនដីហើយព្រះអង្គប្រទានមកឲ្យយើងគ្រប់គ្រប់គ្នាជាបុត្រធីតាជាអ្នកដែលដើរតាមព្រះអង្គអាមែនឲ្យយើងចេញទៅឲ្យយើងធ្វើកិច្ចការទាំងឡាយថ្ងៃនេះតោះសូមលើកដៃឡើងហើយប្រកាសតាមខ្ញុំអរព្រះបវេដាគុណអរប្រគុណព្រះអង្គដែលព្រះអង្គទ្រង់ប្រទានឲ្យយើងខ្ញុំមានសេរីភាពព្រះអង្គបានសង្គ្រោះខ្ញុំដោយព្រះយេស៊ូវគ្រីស្ទបានសង្គ្រោះនៅលើឈើឆ្កាងឲ្យយើងបានរួចពីបាបបានទទួលការសង្គ្រោះហើយព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រទានអំណាចដល់យើងខ្ញុំទាំងអំណាចនៅលើផែនដីទាំងនៅឋានព្រំសុខថ្ងៃនេះយើងខ្ញុំសូមប្រកាសប្រឆាំងជាមួយនឹងមារទី1យើងខ្ញុំសូមប្រកាសបដិសេធរាល់ពាក្យកុហកនិងពាក្យអវិជ្ជមានទាំងឡាយរបស់មារសាតាំងដែលវាបានដាក់ក្នុងជីវិតរបស់ខ្ញុំទី2យើងខ្ញុំសូមប្រកាសបំបីគ្រប់ទាំងគម្រោងការទាំងឡាយជាគម្រោងការអាក្រក់របស់មារសាតាំងទី3យើងខ្ញុំសូមប្រកាសបញ្ឈប់រាល់សកម្មភាពលួចបំផ្លាញនិងសម្លាប់របស់មារសាតាំងទី4យើងខ្ញុំសូមប្រកាសកាត់ផ្ដាច់បដិសេធរាល់ទំនាក់ទំនងអំពើបាបទាំងឡាយដែលប្រឆាំងទាស់នឹងព្រះជាម្ចាស់ទី5
ាមួយនឹងព្រះជាម្ចាស់ហើយចោះចូលជាមួយនឹងព្រះអង្គហើយយើងប្រឆាំងតយុទ្ធហើយយើងប្រឆាំងជាមួយនឹងមារសាតាំងជាមួយនឹងមារសាតាំងក្នុងព្រះនាមក្នុងព្រះនាមនៃព្រះម្ចាស់